បទសម្ភារជំរាបសួរលោកសំម៉ាក់បេតុងអរគុណលោកដែលបានអញ្ជើញមកដល់បន្ទប់ផ្សាយរបស់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះក្នុងពេលដែលលោកកំពុងបំពេញទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាលោកសំម៉ាក់បេតុងគឺជាឯកអគ្គរដ្ឋទូតសម្រាប់សិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នារបស់សាធារណរដ្ឋបារាំងដូច្នេះជាសំណួរដំបូងរបស់វិទ្យុបារាំងអន្តរជាតិ AFP ទៅកាន់លោកនៅពេលនេះខ្ញុំចង់ដឹងថាអ្វីទៅជាតួនាទីរបស់លោកនៅក្នុងនាมជាឯកអគ្គរដ្ឋទូតសម្រាប់សិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាឬហៅកាត់ថា LGBT+ នោះបាទMerci de votre invitation. C'est toujours un grand plaisir de se trouver. ខ្ញុំសូមថ្លែងអំណរគុណវិទ្យុបារាំង AFE ខេមរៈភាសាដែលបានអញ្ជើញខ្ញុំសម្រាប់បទសម្ភាសន៍នេះតួនាទីរបស់ឯកអគ្គរដ្ឋទូតសម្រាប់សិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាគឺដើម្បីតស៊ូមតិដើម្បីការពារសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាដោយសារបច្ចុប្បន្ននៅមានប្រទេសចំនួន65ដែលនៅដាក់ទោសទណ្ឌអ្នកស្រឡាញ់ភេទដូចគ្នាដោយប្រទេសទាំងនោះបញ្ជូនអ្នកស្រឡាញ់ភេទដូចគ្នាទៅពន្ធនាគារបង្ខំឲ្យធ្វើការងារធ្ងន់ដាក់ទណ្ឌកម្មលើរាងកាយបង្ខំឲ្យបង់ប្រាក់ពិន័យហើយប្រទេសចំនួន11អនុវត្តទោសប្រហារជីវិតចំពោះអ្នកស្រឡាញ់ភេទដូចគ្នាដូច្នេះបញ្ហាសំខាន់ចំពោះខ្ញុំគឺការឈប់ដាក់ទោសទណ្ឌឬការមិនដាក់ទោសទណ្ឌចំពោះអ្នកស្រឡាញ់ភេទដូចគ្នាហើយគោលដៅទី2នោះគឺក្រៅពីការមិនដាក់ទោសទណ្ឌគឺការគោរពសិទ្ធិពេញលេញរបស់អ្នកស្រឡាញ់ភេទដូចគ្នាដោយសារមានប្រទេសខ្លះមិនដាក់ទោសទណ្ឌពួកគេក៏មិនពិតតែប្រទេសទាំងនោះរំលោភសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នាប៉ះពាល់សេរីភាពរបស់ពួកគេរារាំងសេរីភាពនៃការជួបជុំពេលខ្លះដាក់ទណ្ឌកម្មចំពោះការបញ្ចេញមតិរបស់ពួកគេថែមទៀតផងដូច្នេះតួនាទីរបស់ខ្ញុំគឺជួយជ្រោមជ្រែងលើកទឹកចិត្តប្រទេសនានាឲ្យបោះជំហានទៅមុខឆ្ពោះទៅកាន់ការទទួលស្គាល់កាន់តែប្រសើរនៅសិទ្ធិរបស់អ្នកស្រឡាញ់ភេទដូចគ្នា Reconnaissance des droits des personnes LGBT. តើតើទៅនឹងដំណើរទស្សនកិច្ចរបស់លោកមកកាន់ប្រទេសកម្ពុជានៅពេលនេះខ្ញុំចង់ដឹងថាអ្វីទៅជាគោលបំណងសំខាន់បំផុតនៃដំណើរទស្សនកិច្ចនៅពេលនេះបាទ Alors, l'objectif principal de ma visite, c'est de គោលដៅសំខាន់នៃដំណើរទស្សនកិច្ចរបស់ខ្ញុំគឺពង្រឹងកិច្ចពិភាក្សាឲ្យកាន់តែស៊ីជម្រៅថែមទៀតតាមពិតទៅកិច្ចពិភាក្សារវាងកម្ពុជានិងបារាំងលើប្រធានបទអ្នកស្រឡាញ់ភេទដូចគ្នាមានស្រាប់រួចទៅហើយសម្រាប់យើងគិតថាប្រទេសកម្ពុជាកំពុងស្ថិតនៅលើមាគ៌ាមួយដ៏ត្រឹមត្រូវពលគឺជាប្រទេសមួយដែលមានការអត់ឱននិងបើកទូលាយយោគយល់ចំពោះអ្នកស្រឡាញ់ភេទដូចគ្នាហើយនេះគឺជាសញ្ញាវិជ្ជមានសំខាន់មួយបើប្រៀបធៀបទៅនឹងប្រទេសមួយចំនួនដែលស្ថានភាពអ្នកស្រឡាញ់ភេទដូចគ្នានៅមានការលំបាកនៅឡើយប៉ុន្តែនៅកម្ពុជានៅមានភាពរីកចម្រើនជឿនលឿនមួយចំនួនដែលកម្ពុជាគួរតែធ្វើឲ្យមានដោយសារគេឃើញមានតម្រូវការអាពាហ៍ពិពាហ៍សម្រាប់ទាំងអស់គ្នាតម្រូវការច្បាប់ប្រឆាំងទៅនឹងការរើសអើងតម្រូវការទទួលស្គាល់អត្តសញ្ញាណ Genderចំណុចទាំងនេះខ្ញុំសូមលើកទឹកចិត្តប្រទេសកម្ពុជាឲ្យមានបរិយាបន្នកាន់តែប្រសើរជាងមុនសម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាខ្ញុំមានជំនឿថាប្រទេសកម្ពុជានឹងខិតខំប្រឹងប្រែងក្នុងមាគ៌ានេះ que le Cambodge va s'engager dans cette voie. ក្នុងដំណើរទស្សនកិច្ចរបស់លោកមកកាន់ប្រទេសកម្ពុជានៅពេលនេះនៅក្នុងនាមជាឯកអគ្គរដ្ឋទូតសម្រាប់សិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នាឬហៅកាត់ថា LGBT+ ហ្នឹងគឺលោកបានជួបជាមួយនឹងភាគីពាក់ព័ន្ធជាច្រើនទូយ៉ាងទាំងតំណាងរាជរដ្ឋាភិបាលកម្ពុជាខាងសង្គមស៊ីវិលក៏ដូចជាសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាតែម្ដងលោកអាចទាញសេចក្តីសន្និដ្ឋានយ៉ាងណាខ្លះដែរចេញពីជំនួបទាំងអស់ជាមួយនឹងភាគីពាក់ព័ន្ធនោះបាទ La première សេចក្តីសន្និដ្ឋានទី1ដែលខ្ញុំអាចទាញចេញពីជំនួបទាំងអស់នោះគឺខ្ញុំសង្កេតឃើញថាពិតជាមានការរីកចម្រើនជឿនលឿនក្នុងអំឡុងប៉ុន្មានឆ្នាំចុងក្រោយនេះតាក់ទងទៅនឹងការទទួលយកនិងការយោគយល់ចំពោះអ្នកស្រឡាញ់ភេទដូចគ្នានោះជាអ្វីដែលតំណាងអង្គការសង្គមស៊ីវិលបានប្រាប់ខ្ញុំនៅពេលដែលខ្ញុំបានជួបពួកគេហើយក៏ជាអ្វីដែលតំណាងរដ្ឋាភិបាលបានប្រាប់ខ្ញុំផងដែរហើយចំណុចទាំងនេះគេអាចមើលឃើញទៅតាមអ៊ីនធឺណិតនិងទៅតាមបណ្ដាញសង្គមពោលគឺថាពាក្យសម្ដីបង្កប់ដោយការស្អប់ខ្ពើមការវាយប្រហារចំពោះអ្នកស្រឡាញ់ភេទដូចគ្នាកាលពីមុនមានច្រើនប៉ុន្តែបច្ចុប្បន្នមិនមានច្រើនដូចមុនទេបរិយាកាសតាក់ទងនឹងអ្នកស្រឡាញ់ភេទដូចគ្នាគឺមានលក្ខណៈធូរស្រាលនិងប្រសើរជាងមុន Amico នៅក្នុងប្រទេសកម្ពុជាការរួមភេទរវាងមនុស្សដែលមានភេទដូចគ្នានឹងមិនមានអ្វីខុសច្បាប់នោះទេក៏ប៉ុន្តែនៅកម្ពុជាមិនបានចែងអំពីការការពារមួយណាចំពោះការស្រឡាញ់ភេទដូចគ្នាហើយក៏ដូចជាមិនអនុញ្ញាតឲ្យមានការរៀបអាពាហ៍ពិពាហ៍រវាងមនុស្សដែលមានភេទដូចគ្នានៅក្នុងប្រទេសកម្ពុជាដែរនៅក្នុងចំណុចដែល
ការដែលមិនអនុញ្ញាតឲ្យមានអាពាហ៍ពិពាហ៍រវាងអ្នកស្រឡាញ់ភេទដូចគ្នានេះធ្វើឲ្យក្រុមអង្គការសង្គមស៊ីវិលក៏ដូចជាសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជានឹងមានការសោកស្ដាយជាខ្លាំងចំណុចនេះតើលោកយល់យ៉ាងណាដែរបាទ Je pense que les organisations de la société civile sont très attachées à la question du mariage. ខ្ញុំគិតថាអង្គការសង្គមស៊ីវិលផ្ដល់តម្លៃខ្លាំងដល់បញ្ហាអាពាហ៍ពិពាហ៍នៅប្រទេសបារាំងកាលពីឆ្នាំ2013យើងបានផ្ដល់សិទ្ធិឲ្យអ្នកស្រឡាញ់ភេទដូចគ្នារៀបអាពាហ៍ពិពាហ៍បានដោយស្របច្បាប់ពលគឺអស់រយៈពេល10ឆ្នាំមកហើយគិតមកដល់ពេលនេះដំបូងឡើយមានកិច្ចពិភាក្សាគ្នាហើយបច្ចុប្បន្នមានការយល់ស្របជាធ្លុងមួយអំពីអត្ថប្រយោជន៍នៃភាពស្របច្បាប់នៃអាពាហ៍ពិពាហ៍សម្រាប់មនុស្សទាំងអស់គ្នាពលគឺអាពាហ៍ពិពាហ៍សម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាមុនការបើកឲ្យមានអាពាហ៍ពិពាហ៍សម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាយើងសង្កេតឃើញថាមានការរើសអើងចំពោះប្រជាពលរដ្ឋមួយផ្នែកដោយសារពួកគេមិនមានសិទ្ធិដូចអ្នកដទៃចំពោះយើងបានធ្វើឲ្យគោលការណ៍ប្រជាធិបតេយ្យគោលការណ៍នៃសមភាពសម្រាប់មនុស្សទាំងអស់គ្នាคล้ายទៅជាការពិតតាមពិតទៅមានមនុស្សមួយចំនួនបាននិយាយថាប្រសិនបើយើងអនុម័តឲ្យមានអាពាហ៍ពិពាហ៍សម្រាប់ទាំងអស់គ្នានោះវានឹងរំលាយគ្រួសាររំលាយសង្គមប៉ុន្តែការប្រមាលមើលពុំត្រឹមត្រូវនេះមិនបានคล้ายទៅជាការពិតទេអ្នកស្រឡាញ់ភេទដូចគ្នាក៏ពួកគេចង់បង្កើតគ្រួសារដែរហើយសង្គមនឹងកាន់តែមានសាមគ្គីភាពកាន់តែមានសុខដុមរមនាកាន់តែខ្លាំងជាងមុនដោយសារយើងលែងបោះបង់ចោលប្រជាពលរដ្ឋមួយផ្នែករបស់យើងដូច្នេះចំពោះអាពាហ៍ពិពាហ៍សម្រាប់ទាំងអស់គ្នានេះមានតែកត្តាវិជ្ជមានប៉ុណ្ណោះហើយយើងសូមលើកទឹកចិត្តកម្ពុជាឲ្យប្រកាន់យកមាគ៌ានេះនៅពេលដែលកម្ពុជាមានលក្ខខណ្ឌគ្រប់គ្រាន់ដើម្បីទទួលយកចំណុចនេះ pour aller dans cette direction. លោកសង្វាក់បែតតុងខ្ញុំចង់ទាញចំណាប់អារម្មណ៍របស់លោកបន្តិចនៅត្រង់ចំណុចនេះដោយសារតែស្ថានភាពអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាចង់ឲ្យពួកគាត់បានដឹងអំពីស្ថានភាពជារួមនៅតាមបណ្ដាប្រទេសមួយចំនួនក៏ដូចជានៅបារាំងដែរដូច្នេះខ្ញុំចង់ឲ្យលោកធ្វើការប្រៀបធៀបបន្តិចថាតើស្ថានភាពអ្នកស្រឡាញ់ភេទដូចគ្នាដូចជានៅប្រទេសបារាំងឬក៏កន្លែងផ្សេងៗនៅលើពិភពលោកហ្នឹងតើមានបញ្ហាប្រឈមយ៉ាងណាដែរដែលពួកគេជួបប្រទះហ្នឹងបាទ En France, je crois qu'il faut faire la distinction entre les personnes homosexuelles. នៅក្នុងប្រទេសបារាំងខ្ញុំគិតថាគេគួរតែបែងចែករវាងអ្នកស្រឡាញ់ភេទដូចគ្នានិងអ្នកប្តូរភេទចំពោះអ្នកស្រឡាញ់ភេទដូចគ្នាយើងសង្កេតឃើញថាមានការរីកចម្រើនជឿនលឿនច្រើនពលគឺអាពាហ៍ពិពាហ៍សម្រាប់មនុស្សទាំងអស់គ្នាគឺជាភាពរីកចម្រើនមួយគួរឲ្យកត់សម្គាល់ការស្រឡាញ់ភេទដូចគ្នាគឺជាអ្វីដែលគេទទួលយកនៅក្នុងសង្គមនៃប្រទេសបារាំងពលគឺគេមិនចាត់ទុកថាការស្រឡាញ់ភេទដូចគ្នាជាអ្វីដែលខុសធម្មតានោះទេការចាត់ទុកការស្រឡាញ់ភេទដូចគ្នាជារឿងមិនធម្មតាគ្រាន់តែជាអតីតកាលប៉ុណ្ណោះគឺលែងមានតទៅទៀតហើយចំពោះអ្នកប្តូរភេទគឺរៀងពិបាកបន្តិចហើយពួកគេនៅតែបន្តជួបការលំបាកពលគឺពួកគេពិបាកក្នុងការឲ្យសង្គមទទួលយកពួកគេមានការទាមទារខ្ពស់ហើយជាញឹកញាប់ស្ថិតនៅក្នុងស្ថានភាពជឿចាប់ដូច្នេះចំពោះស្ថានភាពអ្នកប្តូរភេទនៅប្រទេសបារាំងយើងនៅមានបញ្ហាប្រឈមនៅឡើយ Donc il faut porter un jugement nuancé sur la situation des personnes LGBT en France. Nous aussi, nous avons des défis à relever. នៅមុនកិច្ចបញ្ចប់នៃបទសម្ភាសន៍របស់យើងនៅថ្ងៃនេះខ្ញុំមានមួយសំណួរចុងក្រោយទៅកាន់លោកដែរតាក់ទងទៅនឹងអនុសាសន៍មួយចំនួនដើម្បីលើកកម្ពស់សិទ្ធិអ្នកស្រឡាញ់ភេទដូចគ្នានៅកម្ពុជាហ្នឹងតើលោកមានមតិយោបល់យ៉ាងណាដែរ En 2019, le Cambodge s'était présenté à Genève devant le Conseil des droits de l'homme. កាលពីឆ្នាំ2019កន្លងទៅនៅចំពោះមុខក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិប្រទេសកម្ពុជាបានបង្ហាញអំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាហើយកម្ពុជាបានទទួលយកនៅអនុសាសន៍របស់អង្គការសហប្រជាជាតិដែលក្នុងនោះមានការបើកទូលាយឲ្យមានអាពាហ៍ពិពាហ៍សម្រាប់អ្នកស្រឡាញ់ភេទដូចគ្នាអនុសាសន៍របស់ខ្ញុំក្នុងថ្ងៃនេះគឺលើកទឹកចិត្តឲ្យកម្ពុជាបន្តយកមាគ៌ានេះគ្រួសារគឺជាសញ្ញាណដ៏មានសារៈសំខាន់មួយនៅកម្ពុជាដូច្នេះអ្វីដែលសំខាន់សម្រាប់សហគមន៍ស្រឡាញ់ភេទដូចគ្នាគឺលទ្ធភាពទទួលបានអាពាហ៍ពិពាហ៍ស្របច្បាប់និងទទួលបានគ្រួសារមួយដ៏ពេញលេញនេះគឺជាអនុសាសន៍របស់ខ្ញុំសូមលើកទឹកចិត្តឲ្យកម្ពុជាបន្តធ្វើដំណើរលើមាគ៌ារបស់ខ្លួនតាក់ទងទៅនឹងបញ្ហានេះ ជាចុងក្រោយខ្ញុំសូមអរគុណលោកសង្វាក់បែតតុងដែលបានជាចំណាយពេលដ៏មានតម្លៃមែនទែននៅក្នុងការមកជួយផ្ដល់កិច្ចសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFP នៅក្នុងអំឡុងពេលដែលលោកមកបំពេញទស្សនកិច្ចនៅកម្ពុជានេះខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទ